Today must be better than yesterday មានន័យថាចំណុចទី1ថ្ងៃនេះខ្ញុំត្រូវកែខ្លួនឯងល្អជាងថ្ងៃម្សិលមិញដើម្បីអាចដឹកនាំក្រុមហ៊ុន BB Parrot មានភាពជោគជ័យពីមួយឆ្នាំទៅមួយឆ្នាំល្អជាងមុន ថ្ងៃនេះអ្នកជាបុគ្គលិក BB Parrot ខិតខំតស៊ូដើម្បីខ្លួនឯងល្អជាងមុន ថ្ងៃនេះក្រុមការងារ BB Parrot នឹងខិតខំតស៊ូព្យាយាមអស់លទ្ធភាពទាំងកម្លាំងកាយនិងកម្លាំងចិត្តដើម្បីជូនសេវាកម្មល្អបំផុតដល់អតិថិជន ជាចុងក្រោយ BB Parrot សូមអរគុណអតិថិជនទាំងអស់គ្នាដែលបានជឿទុកចិត្តនៅសេវាកម្មរបស់យើងខ្ញុំហើយខ្ញុំសូមអរគុណដល់បុគ្គលិកទាំងអស់គ្នាដែលបានខិតខំតស៊ូយ៉ាងសកម្មដើម្បីគ្រួសារ BB Parrot មានភាពជោគជ័យរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃជាបន្តបន្ទាប់សូមអរគុណ។